រីសួរបងតើបងមានឈ្មោះអ្វីហើយនៅទីកន្លែងណាដែរបងបាទខ្ញុំឈ្មោះប៊ុនឡាទីលំនៅនៅស្ទឹងនាងជ័យតើបងមានអារម្មណ៍យ៉ាងណាដែរនៅក្នុងការមកប្រប្រាស់ជាមួយនឹងកង់បីបាច់ចាបងបាទមិនសុខចិត្តនឹងការប្រើពីពួរវាធន់ជាប់រឹងមាំនិងស៊ីហ្គាសតិចតើបងយល់យ៉ាងណាចំពោះគ្រឿងបន្លាស់នឹងការជួសជុលមកបាទគ្រឿងបន្លាស់នឹងការជួសជុលរបស់បាចាគឺល្អបងមាន25ខេត្តក្រុងស្នុកជួសជុលមែនទេបងបាទបាទអរគុណហើយតើបងមានពាក្យពេចន៍ប្រាំផ្ញើទៅអតិថិជនរបស់យើងយ៉ាងណាដែរបងបាទជាចុងក្រោយសូមប្រាំផ្ញើទៅអតិថិជនរបស់យើងឲ្យនោះគ្នាប្រើប្រាស់បាចាពីព្រោះបាចាវាស៊ីហ្គាសតិចសេវាជួសជុលល្អអរគុណច្រើនបងបាទអរគុណច្រើន